បាទសូមអនុញ្ញាតនឹងគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំមានព័ត៌មានបាទថ្មីថ្មីមកជំរាបជូនដែលមានចំណងជើងថាមកថ្មីទៀតហើយរកឃើញវីរុសបំលែងខ្លួនថ្មីមួយទៀតមានកម្លាំងឆ្លងខ្លាំងជាងវីរុស Delta របស់ឥណ្ឌាដែលកំពុងរាលដាលជាង30ប្រទេស WHO បើយោងតាមរបាយការណ៍របស់អង្គការសុខភាពពិភពលោកបានដឹងទៀតថាវ៉ារ៉ង់នៃវីរុសបំលែងខ្លួនថ្មីដែលមានឈ្មោះថា Lambda ត្រូវបានគេរកឃើញតាំងពីខែមកមុនមកម្លេះនៅលើជនទេសចរប្រុសម្នាក់ដែលត្រូវបានគេដាក់ឲ្យរស់នៅក្នុងសណ្ឋាគារមួយដាច់ដោយឡែកនៅភូមិខាងត្បូងប្រទេសវែលនេះបើយោងតាមទិន្នន័យ WHO ទទួលបានទិន្នន័យជាតិ AstraZeneca របាយការណ៍មួយចំនួនបានបង្ហាញពីវ៉ារ៉ង់ថ្មីនៃវីរុសនេះអាចមានសមត្ថភាពរាលដាលយ៉ាងឆាប់រហ័សម្យ៉ាងមិនទៀតវាអាចមានភាពស្មជាមួយនឹងវ៉ាក់សាំងថែមទៀតផងចាប់តាំងពីពេលនោះមកវីរុសបំលែងខ្លួនថ្មី Lambda បាទវាបានសាយភាយដល់ប្រទេសចំនួន29តែ7ប្រទេសស្ថិតនៅអាហ្វ្រិកខាងត្បូងនៅក្នុងខែមេសានិងខែឧសភាឆ្នាំនេះវីរុសមួយនេះមានចំនួនជាង 80% នៃករណីវីរុស COVID-19 នៅក្នុងប្រទេសប៉េរូក្នុងនោះក៏មានប្រទេសមួយចំនួនទៀតដែលវីរុសនេះបានរាលដាលដូចជាប្រទេសឈីលីអាសង់ទីននិងប្រទេសអេក្វាទ័រនៅថ្ងៃទី14ខែមិថុនានេះវីរុសបំលែងខ្លួនថ្មី Lambda ត្រូវបានអង្គការសុខភាពពិភពលោកចុះបញ្ជីជាប្រភេទវីរុសបំលែងខ្លួនថ្មីមួយចំនួនទៀតនៅក្នុងបញ្ជីខ្សែស្រឡាយនៃជំងឺ COVID SARS-CoV-2 ដោយសារតែការរាលដាលយ៉ាងទូលំទូលាយរបស់វីរុសមួយនេះនៅអាមេរិកខាងត្បូងដោយសារតែការឆ្លងលឿនបំផុតបង្កផលប៉ះពាល់ធ្ងន់ធ្ងរបំផុតចំណែកថ្មីៗនេះប្រទេសអង់គ្លេសក៏បានរកឃើញវីរុសបំលែងខ្លួនថ្មី Lambda នៅក្នុងប្រទេសរបស់ខ្លួនចំនួន6ករណីដែលជាករណីប្រជាជនអង់គ្លេសបានធ្វើដំណើរទៅក្រៅប្រទេសបាទឥឡូវនេះអង WHO បាទកំពុងតែរកឃើញវីរុសថ្មីបាទឆ្លងទៀតបាទឆ្លងសាហាវជាងបាទប្រទេសឥណ្ឌាទៅទៀតបាទនេះកើតឡើងដល់ឆ្លងចំនួនមក30ប្រទេសមកហើយបាទនេះគឺការ WHO បានស្រាវជ្រាវរកឃើញបាទបាទព័ត៌មានមកមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share ដើម្បីទទួលបាននូវព័ត៌មានមកថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងសូមជម្រាបលា